ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅឧត្តមសេនីយ៍ត្រីសំតុលាបានដឹកនាំកម្លាំងកងរាជអាវុធហត្ថក្រមបាទចុះស៊ូសុខទុក្ខនិងចែកអំណោយដល់នាយនៃរងកងរាជអាវុធហត្ថនិងប្រជាជនមានជំងឺនិងមានជីវភាពខ្វះខាតដោយមានការដឹកនាំនិងភាពទទួលខុសត្រូវខ្ពស់លើសុខទុក្ខរបស់កងកម្លាំងក្រមបាទលោកឧត្តមសេនីយ៍ត្រីសំតុលាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់និងដើម្បីអបអរខួបអនុស្សាវរីយ៍លើកទី24ទិវាកំណើតកងរាជអាវុធហត្ថ14កក្កដា1993 14កក្កដា2017នៅព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2017លោកឧត្តមសេនីយ៍ត្រីសំតុលាមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលបានដឹកនាំមេបញ្ជាការរងនាយរងសេនាធិការប្រធានអនុប្រធានមន្ត្រីនាយនាយរងការិយាល័យចុះសួរសុខទុក្ខដល់នាយរងកងរាជអាវុធហត្ថនិងប្រជាជនមានជំងឺមានជីវភាពខ្វះខាតជួបការលំបាកចំនួន10គ្រួសារនិងពិនិត្យមើលភូមិសាស្ត្រនានាតាមបណ្ដាមូលដ្ឋានស្រុករូមៀនស្រុកបញ្ញាលើចំនួន2គ្រួសារស្រុកអង្គស្នួលចំនួន2គ្រួសារស្រុកបណ្ដាស្ទឹងចំនួន2គ្រួសារស្រុកស្អាងចំនួន4គ្រួសារក្នុងឱកាសនោះលោកឧត្តមសេនីយ៍ត្រីបានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខនឹងកោតសរសើរពីឯកឧត្តមនាយឧត្តមសេនីយ៍កុនគីមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនឯកឧត្តមនាយឧត្តមសេនីយ៍សៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសឯកឧត្តមបណ្ឌិតម៉ៅភិរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនិងជាប្រធានគណៈបញ្ជាការកងឯកភាពខេត្តសរុបទាំងអស់មាន10គ្រួសារ1គ្រួសារ1គ្រួសារទទួលបានថវិកានិងសម្ភារៈមានអង្ករទឹកត្រីទឹកស៊ីអ៊ីវត្រីខនិងថវិកាមួយចំនួនសរុបថវិកាទាំងអស់ចំនួនជាង12លានរៀលដែលជាថវិកាផ្ទាល់របស់លោកឧត្តមសេនីយ៍ត្រីសំតុលានិងការចូលរួមពីមេបញ្ជាការរងនាយរងសេនាធិការប្រធានអនុប្រធានមន្ត្រីនាយនាយរងការិយាល័យមេបញ្ជាការក្រុងស្រុកនិងការចូលរួមឧបត្ថម្ភពីសមាគមចិនផងដែរតំណាងគ្រួសារនាយនាយរងកងរាជអាវុធហត្ថនិងប្រជាជនដែលមានជំងឺនិងមានជីវភាពខ្វះខាតជួបការលំបាកទាំង10គ្រួសារមានសេចក្តីត្រេកអរជាខ្លាំងនិងបានថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅនិងសូមជូនពរដល់ឯកឧត្តមនាយឧត្តមសេនីយ៍កុនគីមឯកឧត្តមនាយឧត្តមសេនីយ៍សាសុខាឯកឧត្តមបណ្ឌិតម៉ៅភិរុនលោកឧត្តមសេនីយ៍ត្រីសំតុលានិងកម្លាំងកងរាជអាវុធហត្ថទាំងអស់សូមជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយពលរដ្ឋកងរាជអាវុធហត្ថដែលប្រិមត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។